ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះសូមបង្ហាញពីប្រភេទធុងទឹកអំពើអនាម័យសុវត្ថិភាពដែលអតិជនគាត់នៅខាងខេត្តកំពង់ធំគាត់បានធ្វើការកម្មង់ប្រភេទខ្នាត3ដើមខ្នាតកញ្ចក់ធំប្រភេទនេះដែរជាប្រភេទកិនម្ដងបាន3ដើមកិនម្ដងស្ងួតអស់ទឹក 100% ចាមានកងតាក់3លេខទៅមុខឈប់បាយាយថយក្រោយបានសម្រាប់ខ្នាតនេះដែរគឺមានថ្នាក់2ជាន់សម្រាប់ពុកម៉ែបងប្អូនអាចដាក់តាំងភេសជ្ជៈគ្រឿងកំប៉ុងបានហើយសល់ space ចំហៀងសម្រាប់យើងធ្វើការងាយស្រួលក្នុងការលក់ដូរបានបន្ថែមទៀតណាហើយសម្រាប់ខ្នាតនេះដែរគឺមានកេះសម្រាប់ដាក់លុយ1ចាថតសម្រាប់ដាក់លុយ1ក្លុបខាងក្រោមសម្រាប់ដាក់អីវ៉ាអីវ៉ាន់1ប្រភេទប្រើជាមួយនឹងម៉ូទ័រចាគ្រាន់តែពុកម៉ែបងប្អូនដោតភ្លើងទៅគឺពុកម៉ែបងប្អូនអាចកិនលក់បានតែម្ដងហើយសម្រាប់អតិថិជនរបស់យើងនៅខាងខេត្តកំពង់ធំចាដែលគាត់បានកំម៉ង់បន្ថែមបិទ sticker ពេញលក់បានទាំងទឹកអំពៅលក់បានទាំងគ្រឿងកំប៉ុងចាសម្រាប់ខ្នាតនេះគឺខ្នាតកញ្ចក់2ជាន់ចុះបើសិនជាពុកម៉ែបងប្អូនស្រឡាញ់ប្រភេទធុងទឹកអំពៅអនាម័យសុវត្ថិភាពពុកម៉ែបងប្អូនអាចធ្វើការកម្មង់បានអាចទំនាក់ទំនងបានតាមលេខទូរស័ព្ទ0962906969និង0976962192និង0953703167ពុកម៉ែបងប្អូនអាចកម្មង់បានមិនថានៅភ្នំពេញឬតាមបណ្ដាខេត្តអរគុណ